មកខ្ញុំឃើញមាន event ថ្មីតាក់ទងទៅនឹង event របស់នៅបៃជិញគឺចាប់តាមបើក៏យើងដូរទៀតហើយប៉ុន្តែខ្ញុំមកដឹងថាពី update ការពីម្សិលមិញពេលនេះហ្នឹងមិនដឹងថាវាមានការ update ថ្មីនឹងអត់ទេឥឡូវយើងមកមើលបងប្អូននៅក្នុងការ update ហ្នឹងនេះចឹង function មួយចំនួនតាក់ទងទៅនឹង event នេះវាបើកអស់ហើយហើយ item នេះខ្ញុំមកអត់ដឹងថាយកមកពីណាឯណាអូខេឥឡូវយើងសាកបើកមើលនឹងប្រអប់ GM ក៏មានអស់ហើយគេយើងបើកមកនេះអូយគេឆែតប្រតិនេះស្អីគេចេះអូនេះដូចក្រុងទេដូចជាមាន item manager ដូចពី event របស់ជាងនឹងទេឯដូចក្រុងអូខេបាទអ៊ីវ៉ាន់នេះវាអត់តាន់មានខ្ញុំរមើលឃើញណាមើលរមើលឃើញនេះសອບនេះគឺវាធម្មតាដូចជាខាងមុនទេតែគាត់ថាខ្ញុំរមើលអាយធីមមកដូចរត់ឃើញតាមធម្មតាវាមានពាក្យ get the chain អាយធីមនៅពេលជិញអញ្ចឹងណាតែនេះវាទៅទេហ្មងនេះសិតតែជាដាវដែលយើងដូរយូរជិះទេអូខេអត់មានចាំមកខ្ញុំជិះយឹមរីវតាមនេះទៀតអត់ឲ្យ trade មិនដឹង trade អីទេជិះយឹមព្រីឲ្យតែមានខ្ញុំមិនធ្វើអីទេអឺអូខេអានេះគាត់ឲ្យមកខ្ញុំដែរតែយសល់ពីអាចារ្យខ្ញុំអត់ដឹងដែរឥឡូវយើងជួបមើលសិនចាំយកដាក់ឲ្យហ្វាងអូខេអឺពីអ្វីដែលជាអមគាត់ឆានមកគឺដាក់ឲ្យយើងហ្វាងទេដើម្បីទទួលបានអាយធីមហ្នឹងអឺអូខេអឺនេះអាយធីមដែលជាអមឲ្យមកមិញខ្ញុំមានតែ2000ទេចាំ2000យើងអាចដូរបានតាមទីជាផ្កាឈូកឬអីទេហើយខ្ញុំចង់បញ្ជាក់តិចតទៅទៅនឹង event ដែល GM គាត់បើកឲ្យនេះណាអានេះគាត់និយាយថាគាត់តម្រូវយើងធ្វើ mission មួយចំនួនដើម្បីធ្វើការរបស់ quest យក item នៅក្នុងហ្នឹងហើយខ្ញុំក៏មិនទាន់ដឹងថា quest គាត់ធ្វើពីណាចេញពីណាមកប៉ុណ្ណាប៉ុន្តែអ្វីដែលសំខាន់គឺ item នៅក្នុងនេះនេះ item នៅក្នុងនេះណាគឺជាការ quest ដើម្បីទទួលបានប្រយោជន៍ quest ទទួលបានពួក item នេះហើយនឹងយកមកដូរហើយបើមានព័ត៌មានអីថ្មីទៀតខ្ញុំនឹងធ្វើការ update នៅក្នុងពេកឬក៏ channel YouTube របស់ខ្ញុំហើយអ្នកទាំងអស់នេះអាចធ្វើការតាមដាននិងជាយាមមើលនៅក្នុង channel របស់ខ្ញុំតាមរយៈ channel Razer Gaming របស់គ្នាណាអូខេគាត់ឲ្យខ្ញុំ2000នេះមានអីដូរបានទេដូរបានប្រហែលជាការឈូកไก่នេះខ្ញុំចឹងខ្ញុំដូរការឈូកជីមកតែនេះ2000គឺបានតែការឈូកទេចឹងមានអីដូរទេក្រៅពីការឈូកនឹងធ្វើតែរ៉ែតែរ៉ែហ្នឹងតែការឈូកមានច្រើនជាងនេះមកអូខេដូរមកនេះផាក់ចឹងបានតែប៉ុណ្្នឹងឯងណានេះអូខេអញ្ចឹងគឺបានតែប៉ុណ្្នឹងឯងនិយាយតែនិយាយមកទៅយើងអាចដូរបានប៉ុណ្្នឹងហើយតាក់ទងនឹង item មួយចំនួននៅក្នុង item នេះគឺជាការខ្វះដើម្បីទទួលបានណា rose នៅពីជិញណាអូខេបើសិនជាកាន់តែយើងខ្វះទៅបានទទួលបាន item ទាំងអស់ហ្នឹងហើយចំពោះ mission នៃការខ្វេះខ្ញុំក៏អត់ទាន់ច្បាស់ថាត្រូវខ្វេះចេញពីណាមកដែរហើយបើសិនជាមានការ update ពី GM អូខេខ្ញុំនឹងធ្វើការ record តទៅទៅនឹងការខ្វេះនឹងឲ្យមើលអូខេនឹងហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះណាហើយបើមានបញ្ហាអូខេអាចទៅលាក់នៅក្រោម comment របស់ខ្ញុំបានអូខេអរគុណបាយបាយ